មិនក៏ផ្សាយព័ត៌មានបែបនេះក្រោយខ្នងខ្ញុំផ្សាយអញ្ចឹងស្មើនឹងបញ្ឆេះកំហឹងជនដៃដល់ធ្វើឲ្យចំណាប់ខ្មាំងគ្រោះថ្នាក់ឈានដល់ស្លាប់បានខ្ញុំបានប្រើពាក្យសង្ស័យពាក្យនោះជួយអ្វីមិនបានទេផ្សាយព័ត៌មានត្រូវមានការរៀបទុកមុនកុំថាប្រើពាក្យមិនច្បាស់លាស់ហើយអាចនិយាយតាមចិត្តនោះលោកត្រូវប្រឈមនឹងសាធារណជនទទួលខុសត្រូវនឹងសង្គមគឺលោក King ឲ្យខ្ញុំនិយាយអញ្ចឹងខ្ញុំអត់មាននិយាយទេណាកុំមកចោទប្រកាន់ខ្ញុំលោកថាម៉េចអ្វីដែលខ្ញុំបាននិយាយបើសិនវាជាការពិតអញ្ចឹងច្បាស់ជាគួរឲ្យចាប់អារម្មណ៍ខ្ញុំគ្រាន់តែសម្លឹងលោកអ្វីដែលមិនទាន់បញ្ជាក់ប្រើពាក្យថាសង្ស័យនៅខាងដើមគឺមិនចឹងទទួលខុសត្រូវនៅមុខច្បាប់រៀបចំអីវ៉ាន់ទៅចុះនេះជាសម្បត្តិឯកជនបើខូចខានពួកយើងអាចប្តឹងឈួតមែនខ្ញុំលាឈប់ខ្ញុំទៅដោះស្រាយបញ្ហាអីវ៉ាន់រាយការណ៍ឲ្យខ្ញុំណែជប់សិនមានរឿងខ្ញុំចង់បញ្ជាក់បារោសរសេរដោយជំនួយការចាងហ្វាំងឬមួយក៏ខ្ញុំសរសេរមានបញ្ហាអីប្រូរបស់បងគឺល្បីថាពិបាកអានណាស់គ្រប់នេះគឺសុទ្ធតែបានដឹងបើបោះប្រូឲ្យខ្ញុំចង់នេតិគ្មានបញ្ហានោះទេបើពាក្យពេចន៍ច្បាស់លាស់នឹងពេញដោយពាក្យបច្ចេកទេសអានមិនដាច់ទេសុំទោសតែខ្ញុំមិនទុកចិត្តប្រូបងមិនត្រូវការទេចេញទៅឡាយនៅទីតាំងអូខេវ៉ានេះស្ងប់ស្ងាត់ណាស់ណោះព្រមឲ្យគេទៅបែបនេះទុកខ្ញុំចាត់ការខ្ញុំអត់មករំខានទេមែនទេខ្យល់អីបក់នៅនាងស៊ូមកនាយកដ្ឋានព័ត៌មានត្រូវអ្វីគឺអញ្ចេះទេដើម្បីសុវត្ថិភាពចំណាត់ខ្មាំងប៉ូលីសនិងនាយកដ្ឋានព័ត៌មានបានចេញសំណើពុំធ្លាប់មានពីមុនមកសង្ឃឹមគ្រប់គ្នាយល់ស្របពួកយើងចង់ឲ្យ SNK និង Open Platform ចូលរួមផ្សព្វផ្សាយរួមគ្នានៅក្នុងកំឡុងពេលព័ត៌មានមាសយប់នេះSNK មានអ្នកមើលជាមធ្យម 1.2 លានឲ្យមកផ្សាយព័ត៌មានជាមួយអ្នក 20K ម្នាក់ចេញសាច់មាន់ម្នាក់ចេញត្រឹមទឹកស៊ីអ៊ីវនេះជាកិច្ចសហការស្អីទៅខ្ញុំខំណាស់តម្រាំចេញពី SNK ទៅសាង brand name មួយខ្លួនឯងឥឡូវត្រូវមកជួបពួកនេះម្ដងទៀតការខំប្រឹងខ្ញុំខ្លាចជាអាសាបងនិយាយរឿង brand SNK ឈរនៅកំពូលលំដាប់ខុសពីប្រព័ន្ធផ្សព្វផ្សាយគ្មានគុណភាពសុកធ្វើការរួមគ្នាអ្នកមើលនឹងគិតថាពួកយើងកំពុងតែគាំទ្រពួកបងបើមានបញ្ហាអីទៅអ្នកស្អុយគេឈ្មោះគឺពួកយើងរឿងក្តីនេះខ្ញុំកាន់តាំងពីដើមខ្ញុំឃើញជាព័ត៌មានតម្លៃទោះបញ្ជូនមនុស្សទៅថតប្រមូលភស្តុតាងខ្ញុំរៀបចំទាំងអស់ឥឡូវចង់ចូលមកចែកគុណសម្បត្តិអត់ចេះខ្មាស់ទេក្រុមការងាររបស់បងកំពុង live ផ្សាយការប្រជុំថតផ្សាយពីរឿងដ្រាម៉ាបង្ករឿងបង្កើនចំនួនអ្នកមើលបញ្ហាទាំងអស់ចាប់ផ្ដើមដោយសារ SNK ដាក់ចំណងជើងសង្ស័យរកស៊ីផ្លូវភេទធ្វើឲ្យបងផាន់ខឹងធ្វើឲ្យស្ថានភាពកាន់តែធ្ងន់ធ្ងរម្នាក់មិនមើលការងារឲ្យបានល្អម្នាក់ទៀតឆ្លៀតកេងចំណេញលើស្ថានភាពសំមានទោសទាំងពីរតែចុងក្រោយបងផាន់នៅតែជ្រើសរើស SNK គាត់ចង់ជួបខ្ញុំវិនវៃសិនអ្នកទាំងពីរព័ត៌មានមាសនៅមិនយូរទៀតទេកិច្ចព្រមព្រៀងយោគយល់ស៊ីញ៉េឬអត់ខ្ញុំមិនបានថាអត់ទេខ្ញុំគ្រាន់តែចែករំលែកគំនិតតាក់ទិននឹងជីវិតមនុស្សខ្ញុំអាចទុករឿងផ្សេងមួយឡែកធ្វើការរួមគ្នាម្ដងចុះពួកយើងមិនកំណាញ់ដើម្បីការពិនធ្វើការរួមគ្នាម្ដងចុះសារព័ត៌មានពីរផ្សាយរួមគ្នាអ្នកមើលច្បាស់ជាការឡើងខាងនាងស្រស់បោះជាងមុនខាងបងអ្នកមើលច្រើនជាងមុនមិនយល់សោះថាហេតុអីត្រូវឆ្លោះគ្នាបញ្ហាគោលចំហស៊ីញ៉េត
សម្រាប់ថាយប់នេះពឹងអ្នកទាំងពីរហើយ សូមស្វាគមន៍មកកាន់ Open Platform ផ្សាយព័ត៌មានក្តៅៗ ពួកគេផ្សាយមុនកំណត់10នាទីនិងបានលួចយកសាច់រឿងពួកយើង 15នាទីទៀតយើងនឹងចូលរួមជាមួយ SNK សម្រាប់ការផ្សាយរួមគ្នាដែលពុំធ្លាប់មានកាលពីមុនសម្រាប់ពេលនេះសូមមើលទៅហេតុការណ៍ចំណាប់ខ្មាំងនៅឯអគារយេសានក្នុងការប្រជុំម្ចាស់ផ្ទះថ្ងៃនេះអ្នកផ្សេងធ្វើអីយើងកុំខ្វល់ផ្ដោតលើការងាររបស់ខ្លួនគ្រប់គ្នាស្ដាប់ឲ្យច្បាស់ព័ត៌មាននៅយប់នេះត្រូវតែឈរនៅលំដាប់កំពូលឲ្យ Open Platform បានភ្លឺភ្នែកថាសារព័ត៌មានពិតគេធ្វើការបែបម៉េចដែលដឹងថា អូខេហើយ អរគុណសូមស្វាគមន៍មក នឹងប៉ូលីសសូមជួបនឹងវិនវុយសិននៅកន្លែងកាត់ហេតុ ខ្ញុំបាននៅនឹងកន្លែងចំណាប់ខ្មាំងក្រគេចាប់ដែលមានការអនុញ្ញាតពីប៉ូលីសខ្ញុំនឹងចូលទៅកាន់អ្នកដែលពាក់ព័ន្ធនិងរាយការណ៍ស្ថានភាពថ្មីបំផុតបងហ្វានជាការផ្សាយរបស់ SNK មែនទេតាមការស្នើសុំរបស់បងហ្វានទាំង SNK និង Open Platform កំពុងតែផ្សាយកាន់ទៅកាន់វាទៅខ្ញុំមើលមិនឃើញទេកាន់វាទៅតែចិត្តធ្វើចិត្តឲ្យតែកុំធ្វើខ្លួនឯងឬចំណាប់ខ្មាំងមានរបួសពួកយើងយកការលំបាករបស់បងពួកយើងធានាថាអ្នកមើលនឹងបានដឹងពីការពិតឥឡូវយើងត្រឡប់ទៅស្ថានីយ៍វិញដើម្បីបង្ហាញលទ្ធផលស៊ើបអង្កេត សូមអរគុណវិនវុយសិនឥឡូវសូមមើលផតាំងផ្ដាច់មុខដែលថតក្រោយក្រុមការងារយើង ថ្ងៃនេះមិនបញ្ជាក់រឿងលុយឲ្យបានច្បាស់នោះទេអ្នកណាក៏មិនឲ្យចេញទៅវិញដែរពួកឯងខំខិតគ្នា មានអំណះអំណាងធំ4តាក់ទិននឹងការដេញថ្លៃជួសជុលចុងក្រោយបំផុតចាំមើលអ្នកណាខុសអ្នកណាត្រូវកិច្ចសហការរួមគ្នារាល់ព័ត៌មាននឹងមានការបញ្ជាក់ទៅវិញទៅមកបទចោទរួមមានបន្លំបញ្ជីគណនេយ្យបន្លំដំណើរការដេញថ្លៃគម្រោងតំណាងសមាគមបានណាត់ជួបអ្នកមកការដោយសម្ងាត់បង្ខំបណ្ដេញអ្នកនៅអគារ ជាធម្មតា Open Platform មានតែមើលត្រឹម 19K អស់ហើយតែថ្ងៃនេះឡើងដល់ 30K អញ្ចឹងអត្រាពួកយើងនឹងឡើងដែរទេ ពួកគេធ្វើអីក៏ធ្វើទៅយ៉ាងណាខ្ញុំអត់រាយការណ៍មិនចង់លើកគេអរគុណ Open Platform ឬក៏ Win Vision មិនក៏លោកព្រមឲ្យមានការសហការគ្នា ទិន្នន័យគឺជាអ្វីដែលមានតម្លៃធ្លាប់គិតទេថាហេតុអីក៏ព័ត៌មានដូចគ្នាមនុស្ស 19K ទៅមើល Open Platform ជំនួស SNK អត់ដឹង ព្រោះមនុស្ស 19 នាក់នេះគឺជា fan ផ្កាប់មុខ fan ផ្កាប់មុខនេះទោះជាថ្ងៃក្រោយការចំនួនយ៉ាងណាក៏នៅតែកម្រិតទោះបីជា Win Vision 10នាក់ទៀតក៏មិនជាឧបសគ្គនោះដែរ ទាំងអស់នេះគឺជាព័ត៌មានដែលពួកយើងស៊ើបបានបរិបទក្នុងវីដេអូនេះជាម្ចាស់ក្រុមហ៊ុនសំណង់លៀងឈៀនតទៅទៀតអនុញ្ញាតឲ្យវិនវុយសិនធ្វើការបកស្រាយលម្អិត តាមការស៊ើបអង្កេតបានរកឃើញថាចង់ចង់ចានបានណាត់ជួបនឹងម្ចាស់ក្រុមហ៊ុនសំណង់លៀងឈៀនដោយសម្ងាត់ជាហេតុនាំឲ្យកាន់ក្តីបារម្ភពីភាពយុត្តិធម៌និយាយទៅឯងបានទទួលលុយពីអ្នកមកការតើពិតមែនទេ ខ្ញុំធ្វើវាចេញពីបេះដូងស្មោះខ្ញុំធ្វើដើម្បីអ្នករស់នៅអគារបានល្អទេ តើបានទទួលលុយឬក៏មិនបានសូមកំតាន់អាតាណាពួកយើងនឹងតាមដានរឿងនេះទាំងអស់គ្នាគ្រប់ពេលបន្ទាប់ពីការណាត់ជួបគ្នាចាំងបានសម្ដែងទទួល ATM រាល់លើកចំនួននេះមានកងត្រាក្នុងបញ្ជីចំណាយថ្លៃប្រឹក្សាប្រចាំខែនៅក្រុមហ៊ុនសំណង់លៀងឈៀននៃរបាយការណ៍ប្រចាំឆ្នាំយើងមានលទ្ធផលជឿថាក្នុងស្រាមសម្បត្តិគឺជាលុយសុទ្ធថ្លៃប្រឹក្សាប្រចាំខែឯងបានយកលុយពួកយើងមែនទេឆាប់និយាយទៅ អត់ទេ កុំបញ្ឆេះកំហុសជនសង្ស័យកាត់យកស្ទូឌីយោ
យកវិញ មើលបន្តទៀត របាយការណ៍ហិរញ្ញវត្ថុបង្ហាញថាគណនេយ្យសមាគមមានភាពរញ៉េរញ៉ៃអ្នកជំនាញពិនិត្យឃើញថាតម្លៃដេញថ្លៃលើស3ដងនៃតម្លៃប៉ាន់ស្មានតំណាងសមាគមនិងអ្នកមើលការលួចជួបគ្នាស្ងាត់ៗនិងម្ចាស់ផ្ទះបានដាក់ពាក្យប្តឹងពីការដាក់សម្ពាធឲ្យលក់ផ្ទះបញ្ជាក់បានថាបទចោទទី4មានជំហរត្រឹមត្រូវគ្រប់សញ្ញាចង្អុលទៅកាន់ការពិតតម្លៃជួសជុលខ្ពស់ក៏ពពកស្មាននៅបង្ខំឲ្យរើចេញបានដឹងហើយអ្នកឈ្នះការដេញថ្លៃគឺក្រុមហ៊ុនលៀងឈៀនជាក់ស្ដែងមានទំនាក់ទំនងអ្នកអភិវឌ្ឍដែលទិញយកអាគារដែលបាក់រលំនៅយានឡុងសូមអញ្ជើញមើលរបាយការណ៍ដោយប្រើ AI ពួកយើងកំណត់បានទំនាក់ទំនងរវាងក្រុមហ៊ុនសំណង់ជាច្រើនអ្នកងារអចលនទ្រព្យនិងអ្នកអភិវឌ្ឍសុទ្ធតែមានតាក់ទងនឹងក្រុមហ៊ុនចុះបញ្ជីមួយនៅកោះ British Virgin មានអ្នកណាឃើញសឿធូយួយធានទេបាទត្រូវការឯងនិយាយនឹង Brian ខ្ញុំរវល់ណាស់កុំផ្ញើអ៊ីមែលរំខានខ្ញុំ មិនបានអានទេ បាទខ្ញុំធ្វើខុសតែមួយចំណុចគ្រប់គ្នានៅ SNK នឹងជន់ខ្ញុំពន្លេង ខ្សែរឿងទាំងស្រុងមាននៅក្នុងអ៊ីមែល នោះជាទិន្នន័យដើមត្រូវឆ្លងកាត់ការវាយតម្លៃមុនចេញផ្សាយ នោះមកពីបងមិនខ្ចីមើល គ្រប់គ្នាស្ដាប់ខ្ញុំផ្ញើអ៊ីមែលទៅគ្រប់គ្នាហើយផ្អាកការងារក្នុងដៃឲ្យមកវាយតម្លៃវាជាចំណុចសំខាន់នៅក្នុងយប់នេះម្ចាស់ក្រុមហ៊ុននេះមានឈ្មោះដូចគ្នានឹងអាសយដ្ឋានដោយថៅកែក្រុមហ៊ុនអភិវឌ្ឍឈីវថៃពួកយើងជឿថាជាមនុស្សតែមួយ Open Platform បានរកឃើញលទ្ធផលស្តៀងគ្នានេះឥឡូវយើងមកមើលវិស្វករជំនាញម្នាក់មកធ្វើការវាយតម្លៃសំណង់នៃអគារយីសាន ធម្មតាវាជាការជ្រាបទឹកតិចតួចតែការលេចជ្រាបទំហំធំបែបនេះប្រភពបង្កហេតុមានច្រើនទោះជាអគារចាស់ប៉ុណ្ណាក៏កម្រមានបញ្ហាយ៉ាងដែរខ្ញុំគិតថាវាជាបញ្ហាបង្កឡើងដោយចេតនាបង្កឡើងដោយចេតនាហីអាចប្រាប់បន្ថែមបានទេ មើលត្រង់នេះជាឧទាហរណ៍ការខូចខាតដែលឃើញនៅលើជញ្ជាំងគួរតែបណ្ដាលមកពីការវាយដំច្រើនដងអាចថាគេប្រើឧបករណ៍ញញូនេះមើលត្រង់នេះទៅស្នាមខូចខាតមកមុខល្អណាស់ទំនងបង្កឡើងពីកាំបិតឬរណាមិនដូចជាការខូចខាតតាមធម្មជាតិអូប្រហែលជាមកពីខែមុនអាគារនៅយានឡុងបារលំខ្ញុំក៏បានទៅពិនិត្យដែរការខូចខាតក៏ស្រដៀងគ្នានឹងឥឡូវនេះដំបូងគិតថាអាចមកពីមានផ្ទះខណ្ឌចាយច្រើនឬក៏ប្រហែលមកពីកម្មករជួសជុលខ្វះការប្រុងប្រយ័ត្នទើបធ្វើឲ្យមានការលេចធ្លាយមិនដែលគិតថាបង្កឡើងពីពួកអក្រិតជនទេតែពេលទៅមើលម្ដងទៀតអាគារនោះដូចជាអាគារយីសានអញ្ចឹងជាគោលដៅសម្រាប់ការអភិវឌ្ឍឡើងវិញថែមទាំងមានការដេញថ្លៃជួសជុលដូចគ្នាដូច្នេះខ្ញុំគិតថារឿងពីរនេះច្បាស់ជាមានការពាក់ព័ន្ធគ្នាយើងបានបង្ហាញរូបដែលវិស្វករថតបានទៅកាន់នាយកដ្ឋានសាងសង់ដែលស៊ើបអង្កេតករណីបាក់រលំពួកគេយល់ស្របថាអាគារពិតជាបានធ្វើឲ្យខូចខាតដោយភាគីទី3ប៉ះពាល់ដល់សំណង់អាគារប៉ូលីសក៏បានចាប់ផ្ដើមលើរឿងក្តីនេះផ្ដោតលើការបំផ្លាញដោយអក្រិតជនជំនួសឲ្យអបតវហេតុឆេថៃឆ្លើយតបនឹងទទួលស្គាល់ថាបានប្រើភាគីទី3ទិញយកផ្ទះពលរដ្ឋតែអះអាងថាមិនស្គាល់អ្នកទាំងឡាយដែលធ្វើរឿងគ្រោះថ្នាក់គ្មានមនុស្សធម៌និងប្រកាសថាមិនមានតាក់ទងគ្នាសម្រាប់ការការពារជីវិតរស់នៅនិងទ្រព្យសម្បត្តិពលរដ្ឋមិនបានល្អពួកគេបានធ្វើការសំទោសជាសាធារណៈក្រោយការស្រាវជ្រាវការចុះបញ្ជីយើងបានរកឃើញថាភាគីទី3នេះមានទំនាក់ទំនងលាក់បាំងជាច្រើនជាមួយឈីថៃទាំងនេះគឺជាការបរិច្ឆេទឈីថៃដាក់គោលដៅលើអាគារមួយដើម្បីអភិវឌ្ឍឡើងវិញពួកគេឲ្យការងារទិញផ្ទះពលរដ្ឋទៅកាន់ភាគីទី3ដែលជាអ្នកបង្ខូចអាគារបង្ខំឲ្យពលរដ្ឋលក់ផ្ទះបើប្រើវិធីនេះមិនបានពួកគេនឹងបើកការដេញថ្លៃដោយឲ្យគ្នាតាំងខ្លួនជាម្ចាស់ផ្ទះបំផុសឲ្យមានការជួសជុលហើយរកក្រុមហ៊ុនម៉ាកានឹងទារថ្លៃខ្ពស់កប់ពពកដែលជាការដាក់សម្ពាធដោយប្រយោលបង្ខំពលរដ្ឋឲ្យលក់ផ្ទះតែបើយើងមើលលើប្រព័ន្ធក្រុមហ៊ុនកំណត់ត្រានិងរបាយការណ៍ប្រចាំឆ្នាំបង្ហាញថាក្រុមហ៊ុនទាំងអស់នេះស្ថិតក្រោមថៅកែតែម្នាក់បើវាជាការពិតនោះវាជាការគ្រោងទុកមុនយ៉ាងប្រុងប្រយ័ត្នក្នុងការបោកប្រាស់ជាប្រព័ន្ធបង្កការខូចខាតថែមទាំងនាំឲ្យអាគារបាក់រលំសង្ឃឹមថាប៉ូលីសនិងអាជ្ញាធរពាក់ព័ន្ធនឹងចាត់វិធានការភ្លាមនាំខ្លួនជនខិលខូចទាំងនោះមកកាត់ទោសឃើញទេខ្ញុំមិនបានចាត់ប្រកាន់គេខុសទេខ្ញុំមិនមែនចង់បង្កបញ្ហានោះទេខ្ញុំមានហេតុផលរបស់ខ្ញុំធ្លាប់បាននិយាយហើយបើជាឯងបានធ្វើខុសមែនឯងចង់ធ្វើយ៉ាងម៉េចសុំបោះមានគេជួលខ្ញុំឲ្យធ្វើដែរទេនិយាយថាសុំទោបងវ៉ាន់ពេលនេះគ្រប់គ្នាសុទ្ធតែនៅខាងបងកុំឲ្យអ្នកដែលគាំទ្របងកាត់ការខកចិត្តអីពិសេសប៉ារបស់បងប៉ែតចិនសាលីនកានពួកយើងសួរមនុស្សជាច្រើនជំនាញម៉ាសារបស់បងគឺរៀនពីលោកប៉ាដែលជាប៉ែតចិនសាធ្វើបាបពេលនេះគាត់មិននៅមែនតែអ្នកដែលធ្លាប់ត្រូវគាត់ព្យាបាលឲ្យសុទ្ធតែនៅចង់ចាំគាត់ហើយខ្ញុំជឿថាគាត់មិនចង់ឃើញកូនស្រីគាត់ខ្លាចជាមនុស្សអាក្រក់ទេបើខ្ញុំបដៅមិនឲ្យខ្ញុំបោកប្រាស់គេទេខ្ញុំមិនចង់ឲ្យគេស្លាប់ទេខ្ញុំគ្រាន់តែចង់ឲ្យគេជាប់គុក
ណាវិនវុយសិនអរគុណអ្នកនាងវុន បន្ទាប់ពីក្រុមទាំងពីរខំប្រឹងស្វះស្វែងទីបំផុតក៏អាចស្វែងរកការពិតឃើញរយុទ្ធធម៌អជនរងគ្រោះបន្ទាប់ពី6ម៉ោងស្ថានភាពចំណាប់ខ្មាំងមានសវត្ថភាពជាស្ថាពរមនុស្សមានក្តីសម័យចង់មានផ្ទះដើម្បីជ្រកតែពេលមានបញ្ហាលុយចូលមកដល់ក្រុមផលប្រយោជន៍បានឆ្លៀតឱកាសចូលមកហើយរញច្រានក្តីសម័យរបស់ប្រជាពលរដ្ឋសាមញ្ញនេះគ្រាន់តែជាផ្នែកតូចមួយនៃបញ្ហាធំប៉ុណ្ណោះកាលណាតែផ្ទះរបស់អ្នកលែងជាកន្លែងសុវត្ថិភាពហើយតែអ្នកគួរតែធ្វើយ៉ាងម៉េចយើងគួរពាក់ព័ន្ធនឹងរឿងរ៉ាវអាគាររបស់ខ្លួនកុំឲ្យអ្នកដទៃដោះស្រាយបែបនេះគ្មានអ្នកណាអាចកេងចំណេញលើយើងបាននោះឡើយទន្ទឹមនឹងនេះដែរអាជ្ញាធរគួរពង្រឹងច្បាប់តឹងរឹងផ្ដល់ការការពារដល់អ្នករស់នៅឲ្យបានប្រសើរព័ត៌មានថ្ងៃនេះមានតែប៉ុណ្ណេះអរគុណដែលបានទស្សនា Open Platform សង្ឃឹមគ្រប់គ្នាអាចរកបានកន្លែងមួយដែលអាចជាផ្ទះពិតប្រាកដខ្ញុំអ្នកអានព័ត៌មានវិនវុយសិនសូមគោរពលា អ្នកដឹកនាំក្រែងត្រូវកាត់ចូលឈុតក្នុងស្ទូឌីយោវិញហ៎បងម៉ែនរៀបចំពេលវេលាបានល្អនិយាយដល់វិនាទីចុងក្រោយខ្ញុំរកកន្លែងកាត់អត់បានល្អប៉ុណ្ណឹងចោះអរគុណទាំងអស់គ្នា អរគុណស្អីសប្បាយចិត្តណាស់ថ្ងៃក្រោយមិនថាយ៉ាងណាត្រូវតែកាត់ មិនមែនជាការប្រកួតដ៏ខុសខើឆ្លៀតយកមុខនៅនាទីចុងក្រោយ បងចៃយានបងមិនខឹងទេ ពួកយើងផ្សាយព័ត៌មានបានយ៉ាងល្អហេតុអីត្រូវខឹងនៅពីក្រោយគ្រប់នីតិនៃបរិនិយាយជាការខំប្រឹងយ៉ាងសស្រាក់សស្រាំរបស់មិត្តរួមក្រុមសប្តាហ៍ថ្ងៃមានសារព័ត៌មាន24ម៉ោងច្រើនណាស់តែរឿងសំខាន់បំផុតគឺព័ត៌មាន30នាទីបរិរបស់ខ្ញុំនៅយប់នេះដែលផ្សាយចេញទៅគឺបរិរបស់ឯងគ្រប់គ្នាគុណសម្បត្តិយប់នេះបានទៅលើសៀធាន កំងអីមកខ្លះ อ๋อគឺភីសាទូរ៉េន មិនមែនទេដឹង ភ្លក់សិនទៅរសជាតិពិសេសណាស់ ខ្ញុំនៅតែឆ្ងល់ហេតុអីពេលដែលវីដេអូដូចគ្នាបែកដែរតែចំនួនអ្នកមើលខុសគ្នាទៅវិញ យើងបានអរគុណនឹងពីរាប់ថាជាការល្អហើយកុំសុញសាញ់ច្រើនពេកញ៉ាំទៅ ក្រៅពីចំនួនអ្នកមើលច្រើនក៏ដែរពួកយើងគឺមានទំនួលខុសត្រូវក្នុងវិស័យព័ត៌មានរាយការណ៍ការពិតមិនបំភ្លឺដូច្នេះមិនថាអ្នកមើលមានប្រមាណពួកយើងត្រូវតែបន្តត្រូវតែផ្ដាច់មុខផ្ដល់ការយកឃើញខុសពីគេបែបនេះទើបអាចបំបែកទាំងអ្នកមើល ខ្ញុំចេះតែគិតថាពេលណាបានឃើញបងនិងបងជាយានរួមដៃគ្នាម្ដងទៀត 1+1 ស្មើ3ឬក៏ចង់បញ្ចប់តគ្នាខ្លាចជាមួយ1+1 ស្មើ0តែអ្វីដែលធ្វើឲ្យខ្ញុំសប្បាយចិត្តថ្ងៃនេះមិនមែនជាការរួមសហការគឺការដែលអាចជួយបងហ្វានជួយអ្នកដែលត្រូវការជួយមានពេលខ្លះបានធ្វើរឿងមានន័យមួយប្រសើរជាងបានធ្វើរឿងល្បីៗ100រឿងឯណោះ ត្រូវហើយបងម៉ែនហេតុអីជ្រើសរើស Open Platform របស់ពួកយើង ទុកចោលស្ដាយ អូ ព្រោះឯងនៅរក្សាទុកស្បែកជើងដែលខ្ញុំទិញឲ្យ ធ្វើអីខ្មាស់គេណាស់មិនទាន់ត្រៀម ហើយអារម្មណ៍ពិតមើលចុះ មុនខ្ញុំអាក្រក់ណាស់លុបចោលទៅ អត់ទេ ខាងហេរ៉ាញ់វត្ថុមានដាក់ការងារមកហើយ អា ណែ ស្ថិរភាពនៅតំបន់មជ្ឈិមបូព៌ាគ្រប់គ្នាបារម្ភតម្លៃប្រេងឡើងថ្លៃភិហ៊ុនអាកាស ចាំ ច បន្ រ តិច កំ ខ្ញុំ ពុ មាន ង រឿង កើន ពីរ ឡើង ខ្ញុំចង់អរគុណទៅជំនួយការចាងហ្វាងទីមួយម៉ាស៊ីនកាហ្វេនាងល្អណាស់ហើយគ្រាប់កាហ្វេដែលនាងគេរើសក៏កាន់តែល្អថែមទៀតអស្ចារ្យមែនទែនអរគុណ
ចំណែករឿងទី2សមរភូមិយកមិញនេះនាងក៏ធ្វើបានល្អណាស់អ្វីបើនៅកម្រិតផ្សេងគ្នាគឺมันអាចប្រៀបធៀបគ្នាបានប៉ុន្តែយើងបានអត្រា80លើ20បើធៀបនឹងពួកគេគឺអូខេយ៉ាងម៉េចមិនទះដៃទេ លោកចាំងវាងពួកយើងបន្តបានហើយនៅ នៅទេនៅមានរឿងមិនទាន់ចាត់ការទៀតនាងមកធ្វើទុកខ្ញុំធ្វើមាននយោបាយផ្ទាល់ខ្លួនដាក់មុខមកខ្វល់នឹងច្បាប់ក្រុមហ៊ុនមិនគោរពបញ្ជារបស់ថ្នាក់លើម្នាក់នោះគឺឯងរៀបបវត្តចេញទៅនៅបន្តទៀត ខ្ញុំធ្វើខុសទៅ ឲ្យឯងទៅតុកអានព័ត៌មានក៏ប៉ុន្តែឯងមានលេសច្រើនណាស់ដើរលេងប្តីផ្ដាស់បង្កើតបាក់ពួកប៉ុណ្ណឹងបានហើយនឹងnok គ្នាធ្វើការវិញចុះឈប់ផឹកតែទៅប្រយ័ត្នឈឺកាពះ យ៉ាប់ហើយគ្មានអ្នកណាគេចង់ទិញផ្ទះពួកយើងទៀតទេផ្ទះចិត្តរលំហើយគ្មានអ្នកជួសជុលទៀតក្រុមហ៊ុនដែលថាទិញក៏ត្រូវគេប្តឹងទៀតពួកយើងត្រូវរស់ក្នុងអត្តមរណៈអស់មួយជីវិតតើមែនទេឲ្យខ្ញុំស្លាប់ឲ្យហើយទៅល្អ មែនហើយយើងយកអារម្មណ៍ដែលទាំងអស់គ្នាឆ្លងកាត់តែមិនមែនដោយសារពួកយើងផ្សាយព័ត៌មានទេគឺឆេតថាដែលកុហកគ្រប់គ្នាឥឡូវគ្រប់គ្នាចង់ឲ្យត្រូវគេបោកទេ រឿងលុយគឺបញ្ហាមួយផ្សេងគ្នាឥឡូវដែលពួកយើងបារម្ភគឺផ្ទះបាក់រលំពេលយប់ឮសំឡេងចម្លែកដូចជាសំឡេងប្រេះជញ្ចាំងអញ្ចឹងខ្ញុំខ្លាចសឹងដេកមិនលឿន ឆ្នាំ2021ខុនដូមីអាមីននៅអាមេរិកបាក់រលំបានលើសម្លេងបែបនេះពី3ថ្ងៃមុនអាគារបាក់តែដោយសារគ្មានអ្នកណាដឹងថាវាជាអ្វីទៅគ្មានអ្នកណាខ្វល់តែក្រោយមកទើបដឹងថាជាសម្លេងរបស់ដៃទង្គិចគ្នា ឥឡូវអញ្ចឹងសាកតេតងទៅរដ្ឋាភិបាលក្រែងពួកគេអាចជួយបានដូចជាមានមូលនិធិជួសជុលអាជ្ញាធរអភិវឌ្ឍពន្លឿនដំណើរការទិញយកយ៉ាងណាក៏មិនចាំបាច់ភ័យខ្លាចខ្លាំងពេកទេយល់ទេ តើនឹងបានផលដែរទេ ដូចដេកចាំសំណាងអញ្ចឹង គិនចេះសូមគ្រប់គ្នាស្ដាប់ខ្ញុំសិនទៅពួកយើងគឺមានទីប្រឹក្សាផ្នែកច្បាប់សាសួរក្រែងលោកពួកយើងអាចប្តឹងឈីវថៃនៅតុលាការស៊ីវិលដើម្បីបានសំណងខូចខាតខ្លះគ្រាន់ការពីសន្តិសុខកាលឡោត ត្រូវហើយវាជាការល្អណាស់ត្រូវហើយជាការល្អណាស់ កសាងអាគារចាស់ឡើងវិញកុមារភាពពួកយើងអាក្រក់ណាស់ លោកនាំខ្ញុំមកមើលរឿងអត់ប្រយោជន៍នេះហ៎ អត់ប្រយោជន៍យ៉ាងម៉េចទៅនេះជាប្រធានបទកម្មវិធីមួយកន្លែងឃើញការពិតវាគួរឲ្យចាប់អារម្មណ៍ជាងអ្នកដែលបកស្រាយការពិតជួយម្ចាស់ផ្ទះបំពេញក្តីសម័យនិងអាចលក់ផ្ទះរបស់គេ ចោះសាច់រឿង ទុកឲ្យនេះជាអ្នកស្វែងរកតាមតំណែងតំណងនិងធនធានរបស់ពួកយើងរកអ្នកទិញថ្មីមានអីពិបាកទេ បើមិនមានអ្វីគិតនៅក្នុងចិនលោកច្បាស់ជាមិនជួយទេ ការអភិវឌ្ឍឡើងវិញគ្រប់គ្នាអភិវឌ្ឍសុទ្ធតែចង់បានមើលទៅពួកគេតែសារប៉ុណ្ណឹងសម្រាប់តម្លៃតែបន្តិចមិនខ្វះទេអាជីវកម្មខ្ញុំនឹងខ្លាចជាទេវតាអ្នកអភិវឌ្ឍហើយនេះគឺជាប្រមាមានចិត្តមេត្តាហើយក៏មានរឿងទប់ផ្សាយដល់ទឹកក្រោយមិនមែន50-50គឺឈ្នះ 100% លោករៀបគម្រោងរួចហើយខ្ញុំបដិសេធបានទេ អត់ដឹងហើយទៅនិយាយគ្នាទៅ គ្រប់គ្នាមានដំណឹងល្អប្រធានប្រតិបត្តិទើបតែខលមកសរសើរពួកយើងសម្រាប់ប្រតិបត្តិការផ្សាយព័ត៌មានបានយ៉ាងរលូនផ្ទះដៃមួយអ្នកដែលនាំកិច្ចសហការនេះកើនឡើងបានស័ក្តិសមនឹងបានគុណសម្បត្តិបន្ថែមទាំងអស់គ្នាផ្ទះដៃអបអរដល់ Stephen អរគុណទាំងអស់គ្នាសូមអរគុណ ខ្ញុំទៅបកស្រាយប្រាប់អ្នកកសែតពីប្រតិបត្តិការនេះ Stephen ទៅជាមួយខ្ញុំត្រៀមចម្លើយធ្វើសន្និសីទកសែតហើយនៅអ្នកក្លាហានក្រោយឆាក អរគុណលោកប្រធាន អ
ដែលឆ្លើយតបព័ត៌មានពិសេសរបស់ SNK បាំងមួយមិនទំនេរទេសូមផ្ញើសារជាសម្លេងសួស្តីខ្ញុំស៊ីវជន្លក់ជាមេធាវីតំណាងឲ្យ Open Platform សួស្តីមេធាវីស៊ីវសូមទោសខ្ញុំសូមលើកទូរស័ព្ទបន្តិចអាឡូអូអ្នកស្រីលីគ្រប់គ្នានៅឯណានៅមិនទាន់មកដល់ទៀតទេមេធាវីមកដល់មកសបកហើយSNK កម្មវិធីកលេចមើលឃើញការពិតអូខេបានអញ្ចឹងចាំខ្ញុំផងខ្ញុំទៅដល់ឥឡូវហើយអេពូចង់ទៅណាអាយ៉ាSNK សន្យាថានឹងជួយពួកយើងខ្ញុំត្រូវតែប្រញាប់ទៅពួកយើងកំពុងជួយពូហាញ់តែហើយយ៉ាក្មួយស្រីសារព័ត៌មានធំមនុស្សច្រើនលុយច្រើនបើនេះជាខ្ញុំនឹងជ្រើសរើសមួយណាអើយក្តីសង្ឃឹមទៅបានហើយសុំទោសមេធាវីស៊ីវថ្ងៃនេះលោកមកដោយអត់ប្រយោជន៍ហើយមិនអីទេបានរាក់ទាក់ប្រហែលបន្តិចក៏បានដែរ Open Platform មិនគួរបែបនេះទេជាអ្នកសារព័ត៌មានមិនគួរបែបនេះមិនមែនមើងងាយពួកយើងទេគឺមើលមិនឃើញតែម្ដងត្រឹមពេលបីអ្នកអង្គុយដាត់ថ្មគ្មានថ្ងៃសង់អាណាចក្របានឡើយត្រូវមានធនធាននិងលុយឲ្យច្រើនកុំមកកាន់ព័ត៌មានពេលរសៀលនាងខ្ញុំស៊ិនវ៉ាន់ជឺយើងទើបទទួលបានព័ត៌មានក្តៅៗគ្រោះថ្នាក់ឡាន4គ្រឿងបុកបន្តកន្ទុយគ្នានៅលើផ្លូវធានមិនតែកង់2នាក់ត្រូវបញ្ជូនទៅពេទ្យចរាចរណ៍កំពុងស្ទះខ្លាំងមិនទាន់ដឹងចំនួនអ្នករបួសមានកាមេរ៉ាក្នុងឡានហួសហេតុមែនលេងចូលកាត់មុខគេអញ្ចឹងហ៎វ៉ាវគួរឲ្យខ្លាចណាស់ជីរត់ភ្លើងវិញសុវត្ថិភាពជីឃើញទេគ្រប់គ្នាដឹងហេតុការណ៍មុនកាសែតធំផ្សាយទៅទៀតរអ៊ូទីនេះគ្មានន័យទេឥឡូវប្រាប់មកហេតុអីបានជាព័ត៌មានមាសនៅតែមានប្រជាប្រិយខ្ពស់មិនជាការល្អទេដែលមានគេចាំរាយការណ៍ឲ្យនោះដូច្នេះគួរប្រកួតដំបូងរបស់ Open Platform គឺល្បឿនលឿនទី2ព័ត៌មានស៊ីជម្រៅល្បឿនលឿនស៊ីជម្រៅត្រូវការលុយធនធាននិងកម្លាំងមានដែរទេមកទៀតហើយមិនដឹងជាការពិតអត់ទេប្រធានបទក្តៅនៅហុងកុងគេហាក់ទំព័រលបែងផ្គុំឆ្នាំ2008ក្រុមអង្គកម្បាំងមួយមានឈ្មោះថាសាត់រេបង្ហោះល្បែងផ្គុំរូបអនឡាញលើកដំបូងក្នុងសេចក្តីថ្លែងការណ៍ពួកគេថាចង់រកអ្នកឆ្លាតជាងគេបំផុតនៅក្នុងពិភពលោកតាមរយៈល្បែងផ្គុំរូបនេះតែគ្មានអ្នកណាអាចធ្វើវាមុនថ្ងៃកំណត់នោះទេរឿងក្តីនេះនៅមិនទាន់បាត់ក្នុងឆ្នាំ2012ចេញរូបទី2មកពាក្យចចាមអារ៉ាមថាសិស្សជីវៈម្នាក់ដោះវាបាននឹងបានជួបសត្វរេកាលនោះមានសំណួរមួយគត់បើសិនឈ្នះលុយ$1 លានតើឯងនឹងធ្វើអីរឿងនេះខ្ញុំនៅចាំបានកាលនោះខ្ញុំនៅរៀនថ្នាក់ទី8គ្រប់គ្នាសុទ្ធតែនិយាយរឿងនេះឆ្នាំ2015ដោយសារតែប្រាក់រង្វាន់មានចំនួនច្រើនខ្លាំងមនុស្សម្នាសម្រុកចូលលេងល្បែងមួយនេះតែល្បែងនេះកាន់តែពិបាកដោះស្រាយលទ្ធផលកាលនោះខ្ញុំចាំបាននៅពីម៉ោងចុងក្រោយមានមនុស្សបំបែកវាបានតែរឿងដែលចម្លែកនោះគឺគ្មានអ្នកណាដឹងថាគេជាអ្នកណាហើយពួកគេមានបំណងអីពួកគេធ្វើអីគ្មានអ្នកណាដឹងរួចក៏លែងមានអ្នកនិយាយទៀតអញ្ចឹងបានគេថាវាគឺជារឿងคล้ายៗកន្លងទៅ10ឆ្នាំហើយឆ្នាំនេះរូបគុំទី4គិតយ៉ាងម៉េចដែរបងចង់សម្ដែងលើគំនិតព័ត៌មានឬក៏គំនិតពីក្រុមហ៊ុនយកគំនិតព័ត៌មានមុនតាមការយល់ឃើញផ្នែកព័ត៌មានដរាបណាគ្មានអ្នកដោះស្រាយវាបានវានៅតែជាប្រធានបទតាមអ៊ីនធឺណិតមិនមែនព័ត៌មានសំខាន់អាចថាជាប្រធានបទពេញនិយមក្នុងការស្រាវជ្រាវឬជាប្រវត្តិសាស្ត្រច្រំដែលនឹងរូបគុំ3កាលមុនយកគំនិតពីក្រុមហ៊ុនវិញបងចង់ដោះស្រាយវាយកលុយ$1 លានមកប្រើការនៅ Open Platform យើងឯងចាស់បាយទាំងពីរកុំព្យូទ័រពួកយើងខ្សោយខួរក្បាលគិតមានតែ2 3ធ្វើយ៉ាងម៉េចទៅបាទដោះស្រាយបានវាជាព័ត៌មានបាទដោះស្រាយមិនបានការស៊ើបរកសត្វរេថាជាអ្នកណាអាចបង្កើតសាច់រឿងល្អមួយបាទមិនអញ្ចឹងយើងទៅតាមដានសិស្សសាលានោះបាទមិនបានទៀតតែស៊ើបជនអាកំបាំងដែលបំបែកបានរូបទី3
អូខេមានបញ្ហាអីដែរទេ មិនក៏ហៅថាសត្វរឿយ ព្រោះវាជាសត្វព្រៃ អូខ្ញុំគិតថាវាគឺជាសត្វឃ្មុំតើហើយសំទោស ពឹងលើអញហើយ មានអ្នកណាទំនេរទេ ពួកយើងនៅជាមួយបងជាយិនថតកម្មវិធី បានធ្វើទៀតចុះក្មេងហាត់ការ នៅខេងនៅខាងនេះ ទូរស័ព្ទខ្ញុំផ្ញើលីងទៅឲ្យ ចា នេះជាអ្នកឈ្នះហ្គេមទាំងអស់យ៉ាងណាដោះស្រាយវាបាន ដឹងហើយ ខ្ញុំចង់ឲ្យ SNK គឺជាអ្នកផ្សាយវាដំបូង ដឹងហើយ ឆាប់ឡើងគ្មានពេលច្រើនទេ ខ្ញុំដឹងថាឯងនឹងមក ខ្ញុំនឹកបងណា ខ្ញុំពិតជានឹកបងពិតមែន នេះគឺជាមូលហេតុដែលពួកយើងមិនគួរធ្វើការនៅក្រុមហ៊ុនតែមួយត្រូវ SNK បញ្ឈប់ឯងមកទៅនេះរកការងារធ្វើនេះជាចម្លើយខ្ញុំ នេះខ្ញុំមិនសូមបានឱកាសពីបងទេ បើខ្ញុំទទួលឯងពួកយើងនៅក្នុងភាពស្មុគស្មាញនេះរហូតវាមិនល្អសម្រាប់ឯងទេតំណែងអ្នកអានព័ត៌មាននៅ SNK ស័ក្តិសមនឹងឯងបំផុតហើយខ្ញុំមានមោទនភាពណាស់ហេតុអីមិនរក្សាវាឲ្យបានល្អខ្ញុំគិតថាវាដល់ពេលហើយដោះលែងគ្រប់យ៉ាងនិងយកចិត្តទុកដាក់ចំពោះអនាគតខ្លួនឯង ខ្ញុំបានគិតច្បាស់ហើយខ្ញុំគិតថាទីនេះជាអនាគតរបស់ខ្ញុំ អៃវ៉ាន់ទេនេះមិនសមនឹងឯងទេឯងស័ក្តិសមនឹងកន្លែងធំជាងនេះ នេះគ្រាន់តែជាលេសបង Hello ជឿឬមិនជឿវាជាលេសមួយក្នុងចំណោមលេសរាប់ម៉ឺនខ្ញុំមិនរើឯងទេទៅផ្ទះវិញចុះ គេមិនអីទេ គេត្រូវ SNK បញ្ឈប់ការងារគេមកទីនេះរកការងារធ្វើពួកយើងគ្មានលទ្ធភាពជួលមនុស្សមកធ្វើការទេ ធ្វើអីហ្នឹងរកកូដតាមសៀវភៅអេគ្រប់គ្នាទៀតគេប្រើកុំព្យូទ័រមេផងអីផងទៅស្រាវជ្រាវនៅតែបំបែកមិនបានទៀតចំណែកឯងនៅ Open Platform បែរជារកតាមសៀវភៅ ខ្ញុំគិតថាសាកល្បងទៅក្រែងលោមានឱកាសមិនចឹងស្អីក៏អត់មានដែរ កញ្ញាមើលនេះទៅឯងខ្ជិល150សាស្ត្រាចារ្យគណិតវិទ្យាជំនាញបំបែកកូដទៅប្រកាសទទួលស្គាល់ថាចាញ់ អាចថាពួកយើងសំណាងជាងពួកគេក៏ថាបាន អ
អ្នកនាងមកដល់ល្អហើយគេស្វឹងទុនខ្លួនហើយនាំគេទៅផ្ទះផងទៅ ក្រោកឡើង មកដល់ហើយផឹកជាមួយគ្នាទៅ បើមានគេឃើញខ្ញុំនៅបារឬមានគេឃើញខ្ញុំនៅជាមួយឯងការងារខ្ញុំនឹងចាប់មិនខាន ណែបងពួយគឺឯងនឹងហើយមិនឃើញឯងផឹកទេ ក្រោកឡើងគេមិននៅហុងកុងទេមកទៅវិញ នាងចង់នាំខ្ញុំទៅណាមិនទាន់បានជួលកែវគ្នាផងនឹងដាក់បងពួយប្រពន្ធឯងនេះរំខានជឹងណា លប់សតិហើយមែនទេចង់ផឹកជាមួយគេណាស់ទៅអាមេរិករកគេទៅមិនមែនពិបាកចិត្តតែឯងទេខ្ញុំក៏ពិបាកចិត្តដែរខ្ញុំចង់ផឹកឲ្យស្វឹងជោគជាំរំសាយទុកកង្វល់ឲ្យអស់តែការងារខ្ញុំមិនអំណោយផលថាខ្ញុំមិនចង់ជួបគេមែនទេខ្ញុំក៏ចង់ឲ្យគេនៅក្បែរខ្ញុំដែរតែពួកយើងនៅពិភពពីរផ្សេងគ្នាគ្មានឱកាសសូម្បីតែនិយាយពាក្យ Good morning ជាមួយគ្នាខ្ញុំទម្លាប់នឹងគ្មានគេក្បែរហើយទម្លាប់នឹងធ្វើអ្វីៗគ្រប់យ៉ាងខ្លួនឯងគួរតាំងស្មារតីឡើងនិងដោះស្រាយបញ្ហាដោយខ្លួនឯងកុំនិយាយថាធ្វើមិនបានលំបាកជាងនេះធ្លាប់ជួបអស់ហើយគ្មានអ្នកណាធ្វើមិនបានទេតើមុនចុះទុកខ្ញុំចាត់ការគេយ៉ាងម៉េចរកការងារមិនបានទេបងម៉ែនអត់ទទួលទេហ៎សូម្បីតែបែនក៏អត់តាក់ទងមកហ៎ទៅ SNK វិញកុំខ្វល់នឹង Kingston ខ្ញុំរើសឯង ខ្ញុំស្ដាប់ច្រឡំទេមែនទេហេតុអី ក៏ឯងអ្នកអានព័ត៌មាននៅ SNK អ្នកអង្គុយបានមានតែងបើឯងទៅដោយសារកំហឹងផ្ទាល់ខ្លួនបើប្រៀបនឹងពួកដែលចូលចិត្តប្រើអំណាចមានអីខុសគ្នាខ្ញុំមិនចង់ធ្វើខ្លួនជាមនុស្សដែលខ្ញុំធ្លាប់ស្អប់ទេត្រូវអត់មក បងជាយិនត្រង់នេះខ្ញុំអង្គុយបានទេអរគុណ បងជ័យជិនញ៉ាំជាមួយគ្នាទៅ បងជ័យយិនត្រូវការកាហ្វេដែរទេ ល្អអន្តើអរគុណ ថែមទឹកដោះគោដែរទេ កាន់តែល្អ បាទ បានហើយអរគុណ បាទ ខ្ញុំអស់វិធីនិយាយនឹងអាយវ៉ាន់ហើយ យ៉ាងម៉េច ដាញ់គេចេញ មិនស្រួលដល់ម្លឹកទេ រួចហៅគេចូលវិញ វាយមួយគម្រាម100វាយក្បាលអាវខ្នង លោកដើរតួជាបិសាចខ្ញុំជាព្រះសង្គ្រោះលោកដាញ់ចេញខ្ញុំហៅមកវិញ ឡើងច្បាស់ថាអញ្ចឹងមើលទៅនាងកាន់តែបកកែលេងហ្គេម ខ្ញុំទៅតែចាប់ផ្ដើមមិនទាន់ចេះថ្លឹងថ្លែងទេដំបងរៀនធន់ដៃបន្តិចយូរទៅចេះហើយ ខ្ញុំទៅតែផ្ញើអ៊ីមែលទៅឲ្យមើលវាទុកឲ្យហើយទៅងាយរកនៅពេលក្រោយអូខេ ចា៎ ការងារនេះតើមានតម្លៃព័ត៌មានអ្វីអាចធ្វើឲ្យល្បីបាន គឺអញ្ចេះទេកំណត់ពេលត្រឹម7ថ្ងៃរកអ្នកផ្គុំបានមុនគេសារៈសំខាន់វាធ្លាប់មានការប្រដាប់ឆ្នាំមុនមនុស្សជាច្រើនយកចិត្តទុកដាក់នឹងវាគុណភាពវិញអ្នកនៅបណ្ដាញសង្គមសិតតែបានឃើញនិងចាប់អារម្មណ៍ផលប្រយោជន៍គ្រប់យ៉ាងស្ថិតនៅក្នុងឯកកំបាំងថែមទាំងមានប្រាក់រង្វាន់
បងជេយីនក្រៅពីសារៈសំខាន់ហើយវាបំពេញលក្ខខណ្ឌផ្សេងៗទាំងអស់ បើវាមិនប៉ះពាល់ដល់សេដ្ឋកិច្ចនិងពលរដ្ឋហុងកុងទេត្រឹមជារឿងចាប់អារម្មណ៍អ្នកណាឲ្យពួកឯងធ្វើ គឺខ្ញុំ លោក លោក ហ៊ី ហេ ង ង នៅឆ្លើយទៀតពេលវេលាជំនាញប្រាក់ណា ចាដឹងហើយ លោកចាំងវ៉ាងនិយាយគ្នាបន្តិច អូ ត្រូវរំលឹកទៀតហើយការងារកាយព័ត៌មានខ្ញុំជាអ្នកគ្រប់គ្រង កុំភ្លេចសោះនាងគឺអ្នកគ្រប់គ្រងតែមិនមែនគ្រប់គ្រងទាំងស្រុងទេ ចូលចិត្តលេងល្បែងប្រើពាក្យសម្ដីណា ទីនេះព័ត៌មាន SNK មិនមែនព័ត៌មានចាងចាយៀនពួកយើងបំរើអារម្មណ៍ទស្សនិកជនត្រូវខ្វល់អំពីទស្សនៈរបស់ពួកគេម្យ៉ាង Open Platform ក៏ផ្សាយវាដែរបុណ្យវិសិនមើលឃើញតម្លៃរបស់វាអញ្ចឹងគឺច្បាស់ជាមានតម្លៃ មានអ្នកបំបាច់បានកម្រិតមួយ វ៉ាវតើមានកម្រិតប៉ុន្មានទៅពួកគេអាចបង្កើតរាប់រយកម្រិតដើម្បីកុំឲ្យអស់លឿនរង្វាន់មែនទេ យ៉ាងម៉េចនឹង មានរឿងអី ខ្ញុំចូលដល់កម្រិតទី2ហើយ អេឯងធ្វើបានយ៉ាងម៉េច កាយម្លេះ សៀវភៅកូដសម្ងាត់សេសាជួយខ្ញុំ មួយតួអក្សររំកិលមួយតួលេខ ត្រូវហើយ ស្រួលយ៉ាងនេះតើបានជាគ្មានអ្នកដោះស្រាយបានដល់ឥឡូវ សៀវភៅនេះឧទាហរណ៍ដែលគេប្រើគឺបានកកាយសម្បុកសត្វមក បើកកាយសម្បុកសត្វមក ប្រើលេខទាំងអស់នេះរំកិលរួចយើងបានតួអក្សរនៅខាងមុខ ATTP ដែលជាដំណោះនាំទៅរកកម្រិតទី2 សៀវភៅកូនក្មេងនឹងអញ្ចឹងដោះស្រាយល្បែងគុំរូបមិនត្រូវការអ្នកចេះទេតែជាអ្នកល្ងីល្ងើ បោះពុំឆ្នាំ98មើលទៅអ្នកដែលស្គាល់នឹងអាចនៅចំណាំសៀវភៅប្រភេទនេះបានខ្ញុំគិតថាគេអ្នកបង្កើតរូបគុំនេះឡើងមានអាយុ30ឆ្នាំប្លាយប្រកាសណាស់គេឆ្លាតខ្លាំងតែលាការនឹករឿងចាស់និងកំ pl ែងកាលណាយើងរកឃើញចំណុចពិសេសសៀវភៅនេះយើងគួរតែរកឃើញគេបន្តដល់កម្រិតទី2ទៀតចាស់ខ្ញុំតែស្រាវជ្រាវសៀវភៅ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I make it clear in my mind. It's hard, you still have got to try, 'cause the truth will never die. For always, all the way, all the time.